ក្នុងការសិក្សាដែលត្រូវបានចុះផ្សាយនៅ Earth and Planetary Astrophysics របស់ក្រុមអ្នកវិទ្យាសាស្ត្រមកពី University of Texas, Valdosta State University, Georgia Institute of Technology និង National Radio Astronomy Observatory បានធ្វើការព្យាករណ៍ថាតើព្រះច័ន្ទមានចំនួនប៉ុន្មានដួងដែលផែនដីអាចមានបានហើយរក្សានៅស្ថិរភាពនឹងគន្លងគោចរដែលមានលំនឹងដូចពេលបច្ចុប្បន្ននេះការសិក្សានេះបានធ្វើការបើកផ្លូវនៅក្នុងការស្វែងយល់អំពីប្រព័ន្ធភពដែលអាចជួយទៅដល់ការស្វែងរកនៅព្រះច័ន្ទក្រៅប្រព័ន្ធព្រះអាទិត្យដែលកំពុងតែគោចរភពដូចជាផែនដីជាដើមនៅក្នុងគណៈពេលនេះយើងបានរកឃើញព្រះច័ន្ទប្រមាណជា200ដួងដែលកំពុងតែស្ថិតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងតែមានព្រះច័ន្ទចំនួន3ដួងតែប៉ុណ្ណោះដែលកំពុងតែគោចរជុំវិញភពថ្មគឺព្រះច័ន្ទរបស់ផែនដីផ្ទាល់ Phobos និង Deimos ដែលជាព្រះច័ន្ទរបស់ភពអង្គារព្រះច័ន្ទជាច្រើនផ្សេងទៀតគឺជាព្រះច័ន្ទដែលកំពុងតែគោចរជុំវិញភពឧស្ម័នយៈដូចជាភពព្រហស្បតិ៍ភពសៅរ៍ភព Uranus និងភព Neptune នៅក្នុងការសិក្សានេះបានបញ្ជាក់ថាវាមានអ្វីខុសប្លែកអំពីការរំពឹងទុករបស់យើងដោយសារតែវាធ្វើឲ្យកើតមានប្រព័ន្ធថ្មីនិងគន្លងគោចរដែលខុសអំពីពេលនេះការសិក្សាក៏បានពិភាក្សាទៅលើអតិបរមានៃចំនួនរបស់ព្រះច័ន្ទដែលអាចគោចរជុំវិញផែនដីដែលអាស្រ័យទៅលើទំហំនៃព្រះច័ន្ទនេះផ្ទាល់អ្នកស្រាវជ្រាវបានកំណត់អំពីទំហំនៃព្រះច័ន្ទនេះដូចជាតូចជាង Ceres តូចជាង Pluto និងតូចជាងព្រះច័ន្ទនៅក្នុងពេលបច្ចុប្បន្ននេះដើម្បីរកឲ្យឃើញថាតើវាមានចំនួនប៉ុន្មានដែលអាចគោចរជុំវិញផែនដីនេះបានជាលទ្ធផលបានបង្ហាញថាដើម្បីឲ្យគន្លងគោចរនៃព្រះច័ន្ទនេះគោចរជុំវិញផែនដីហើយមានស្ថិរភាពនោះភពរណបនេះអាចមានចំនួន7សម្រាប់ព្រះច័ន្ទដែលមានទំហំប៉ុន Ceres 4សម្រាប់ព្រះច័ន្ទដែលមានទំហំប៉ុន Pluto 3 សម្រាប់ព្រះច័ន្ទដែលមានទំហំដូចពេលបច្ចុប្បន្ននេះជាក់ស្ដែងព្រះច័ន្ទដែលរកឃើញដោយលោកកាលីឡេអូឬកាលីលីអ៊ីនស៍ Moon ដែលកំពុងតែគោចរជុំវិញភពព្រះហស្សនោះបានធ្វើឲ្យកើតមាននៅបាតុភូត Tidal Heat ឬជាការកើតមានឡើងនៃកម្ដៅដោយសារតែចលនាជំនោរនិងលំនាញបាតុភូតនេះកើតចេញអំពីការទាញនិងរុញចុះក្រោមជាមួយនឹងភពរណបខ្នាតតូចដែលធ្វើឲ្យកើតមានបាតុភូតចម្លែកផ្សេងៗដូចជាភ្នំភ្លើងនៅក្នុងព្រះច័ន្ទយូរ៉ូប៉ាជាដើមទោះបីជាមានទំហំតូចជាងព្រះច័ន្ទរបស់ផែនដីយើងតែយូរ៉ូប៉ាមានសកម្មភាពភូមិសាស្ត្រដែលកើតចេញអំពីការទាញបែបនេះបាតុភូតនេះបានបង្កើតនូវកម្ដៅនៅក្នុងព្រះច័ន្ទយូរ៉ូប៉ានេះជាចម្ងល់ដ៏ធំមួយដែលយើងឆ្ងល់ថាតើបាតុភូតបែបនេះនឹងកើតមានឡើងចំពោះព្រះច័ន្ទរបស់ផែនដីដែរឬទេប្រសិនបើព្រះច័ន្ទនៃផែនដីមានចំនួនលើសពី1នោះជាមួយនឹងហេតុការណ៍បែបនេះការសិក្សាទៅលើឱកាសនៅក្នុងការរុករកអំពីព្រះច័ន្ទនៅក្រៅព្រះអាទិត្យក៏ត្រូវបានបញ្ជាក់ផងដែរប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះយើងបានរកឃើញព្រះច័ន្ទមួយចំនួនតូចតែប៉ុណ្ណោះប្រសិនបើប្រៀបធៀបជាមួយនឹងព្រះច័ន្ទដែលស្ថិតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងផ្ទាល់តួយ៉ាងដូចជាព្រះច័ន្ទដែលមានឈ្មោះថា Kepler 1708 BI ដែលស្ថិតនៅចម្ងាយ 6,000 ឆ្នាំពន្លឺពីផែនដីរបស់យើងមានទំហំប៉ុនភព Neptune និងកំពុងតែគោចរជុំវិញភពដែលមានសភាពដូចទៅនឹងភពព្រះហស្សជុំវិញផ្កាយស្រដៀងទៅនឹងព្រះអាទិត្យរបស់យើងប៉ុន្តែព្រះច័ន្ទក្រៅប្រព័ន្ធព្រះអាទិត្យនោះមានចំនួនប៉ុន្មានដែលអាចទ្រទ្រង់ជីវិតបានជាសំណួរមួយដែលពិបាកនៅក្នុងការឆ្លើយដែលត្រូវការពេលវេលានៅក្នុងការសិក្សាស្រាវជ្រាវនៅក្នុងពេលអនាគត។